ពុះនេះពូចឹងនំខ្ញុំតណាក់ហ្នឹងនឹងនំអញតណាក៏បានដែរហើយឯងនេះហាមស្រែកណាតែឯងហ៊ានតែស្រែកយើងនេះនឹងសម្លាប់ឯងចោលជាមិនខានទេដាក់ឲ្យត្រង់ហើយហាមធ្វើឲ្យគេសង្ស័យសោះណាមើលតពូនោះតែនឹងក្មេងនោះគួរឲ្យសង្ស័យម្ល៉េះតិចជីពួកចាប់ចម្រិតក្មេងញោមអត់កើតទេចាប់សិនពូមានកាស័យពូក្មេងម្នាក់នេះគឺជាកូនពូមែនទេត្រូវហើយវាគឺជាកូនរបស់យើងហើយមានយ៉ាងម៉េចបើជាកូនពូមិនក៏កែធ្វើដូចជាខ្លាចពូម្ល៉េះប្អូនពូម្នាក់នេះគឺជាពុករបស់ប្អូនមែនទេអត់ទេគាត់ណាមិនមែនជាពុករបស់ខ្ញុំនោះទេមិនមែនជាពុកហើយចុះគាត់ណាជាអ្នកណាវិញគាត់ជាអ្នកចាប់ចម្រិតក្មេងថាម៉េចអ្នកចាប់ចម្រិតក្មេងជួយផងបងប្អូនមានអ្នកចាប់ចម្រិតក្មេងជួយផងបងប្អូនហុយប្អូនណាថ្ងៃក្រោយដល់ប្រយ័ត្នប្រយែងផងណាចាបងព្រោះថាក្នុងសង្គមយើងនេះមានទាំងមនុស្សល្អមានទាំងមនុស្សអាក្រក់យើងបែងចែកមិនបានទេថាមួយណាជាមនុស្សល្អមួយណាជាមនុស្សអាក្រក់ចាបងហើយខ្ញុំអរគុណណាបងបានមិនអីទេថ្ងៃក្រោយឲ្យប្រយ័ត្នប្រយែងផងណាចាបងហើយចុះផ្ទះប្អូនណានៅម្ដុំណាចាំបងនេះជូនទៅផ្ទះខ្ញុំនៅម្ដុំខាងនោះបងបានអញ្ចឹងតោះចាបងច្វាយអើអីណាកូនក្មេងដែលយើងឯងចាប់នោះគឺខ្ញុំចាប់មិនបានទេច្វាយអូយយើងប្រែឯងណាអត់ទៅចាប់ម្ដងណាឯងនេះធ្វើការមិនដាច់បានសម្រាប់ចុះច្វាយខ្ញុំមកព្យាយាមហើយតែលើកនេះដោយសារតែមានអាក្មេងរើសអេចាយគឺមករំខានតែលើកក្រោយខ្ញុំមិនឲ្យផ្លត់ស្នេហ៍ទៀតទេច្វាយអើបងនេះមិនតែផ្ទះបងនោះចាបងនេះហើយគឺជាផ្ទះខ្ញុំបងខ្ញុំសូមអរគុណបងម្ដងទៀតណាមិនអីទេបើអញ្ចឹងបងតៅសិនហើយណាឈប់បងខ្ញុំសូមរាប់អានបងបានអត់មើលទៅផ្ទះប្អូនណាលឹងធំតែបងត្រឹមតែជាអ្នករើសអេតចាយរាប់អានគ្នាបានយ៉ាងម៉េចទៅកុំសោកកុំសោកយ៉ាងម៉េចឲ្យកូនអ៊ុយឲ្យចុះឲ្យមួយនេះវាជាណាគេមានក្រងមានអីហ្នឹងណែឯងជាពួកចាប់ចម្រិតចង់ចាប់កូនយើញាត់ចូលក្នុងក្រងមែនទេប៉ាស្ងាត់មកកុំសោកវាគម្រាមកូនមែនទេណែប៉ាពួកឯងនៅណាខ្លះចាំមើលណាយើងនេះនឹងទៅប្តឹងប៉ូលីសឲ្យចាប់ពួកឯងចូលគុកជាមិនខានមិនមាត់នេះធ្វើមុខឌឺយើងទៀតណាយើងសាប់ណាពួកអាចចាប់ចម្រិតក្មេងប៉ាមិនមែនអញ្ចឹងទេងាត់មកកសតួឲ្យប៉ាថាឲ្យវាតាងារត្រឹមត្រូវមានណាមិនឲ្យនេះមិនចេះធ្វើហ่าខ្ញុំខ្ជិលបកស្រាយណាទោះបីជាខ្ញុំនិយាយអីក៏ពូនេះមិនជឿខ្ញុំដដាលនឹងជំរាបលាពូហេឈប់ឈប់ឈប់ឲ្យចុកទៅណាប៉ាឈប់ឈប់នេះឲ្យចុកទៅណានិយាយគ្នាដឹងរឿងសិនចាំមើលណាយើងនេះនឹងទៅប្តឹងប៉ូលីសឲ្យចាប់ឯងដាក់គុកហ្មងប៉ានេះប៉ាកំពុងទៅយល់ខុសហើយគាត់ហើយណាបាត់មាត់កសោចាំមើលណាទូសាប់យើងនឹងទេប្តឹងប៉ូលីសហ្មងអាក្មេងចង្រៃហើយចាំមើលឯងខ្ញុំមិនបានធ្វើទេពូអញ្ជើមានរឿងអីអញ្ចេះក្រលើកទៀតហ្នឹងណាហេចង់ទៅណានៅហ្នឹងបងនេះមានរឿងអីហ្នឹងបងអូមានរឿងអីអញ្ចឹងហ៎ណែអាម្នាក់នេះជាគ្នាឯងមែនទេណែកាងារត្រឹមត្រូវមានមកកណោមិនក៏ឯងនេះមិនធ្វើមកចាប់ក្មេងលួងហ្នឹងបានប្រមាណណាណែលោកនេះលោកនិយាយអីហ្នឹងខ្ញុំអត់យល់ទេអត់យល់ធ្វើអត់យល់ទៀតណាតាប៉ូលីសមកយល់ហើយណែអូននេះមានរឿងអីហ្នឹងគឺអញ្ចឹងណាពូដាក់ឲ្យត្រង់ហើយហាមធ្វើឲ្យគេសង្ស័យសោះណាមើលតពូនោះតែនឹងក្មេងនោះគួរឲ្យសង្ស័យម្ល៉េះតិចជាពួកចាប់ចម្រិតក្មេងញោមអត់កើតទេចាប់សិនពូមានកាស័យពូក្មេងម្នាក់នេះគឺជាកូនពូមែនទេត្រូវហើយវាគឺជាកូនរបស់យើងហើយវាយ៉ាងម៉េចបើជាកូនពូមិនក៏កែធ្វើដូចជាខ្លាចពូម្ល៉េះប្អូនពូម្នាក់នេះគឺជាពុករបស់ប្អូនមែនទេអត់ទេគាត់ណាមិនមែនជាពុករបស់ខ្ញុំនោះទេមិនមែនជាពុកហើយចុះគាត់ណាជាអ្នកណាវិញគាត់ជាអ្នកចាប់ចម្រិតក្មេងថាម៉េចអ្នកចាប់ចម្រិតក្មេងជួយផងបងប្អូនមានអ្នកចាប់ចម្រិតក្មេងជួយផងបងប្អូន
រឿងហ្នឹងគឺវាអញ្ចឹងពូតែពូនេះគាត់មកយកច្រឡំលើខ្ញុំដូចខ្លួនឯងហឹមមកថាយើងយកច្រឡំទៀតផោះតាំងនៅមុខឯងមកថាយើងយកច្រឡំទៀតណែបែរមិនជឿសួរកូនយើងគឺរឿងបងខណ្ណនិយាយមិនញ៉ាវាជាការពិតហ៎កូនសក់នេះកូនលេបឆ្នាំច្រឡំមែនណាខ្ញុំណាមិនបានលេបឆ្នាំច្រឡំទេប៉ាគឺប៉ាយកច្រឡំដូចខ្លួនឯងអញ្ចឹងហីយ៉ាងម៉េចឲ្យលោករឿងដែលលោកកំពុងឃើញនេះវាមិនមែនជាការពិតកថាបានមុននឹងលោកចាត់ប្រកាន់នរណាម្នាក់គួរតែសួររកហេតុផលជាមុនសិនឲ្យខ្ញុំសុំទោសផងណាដែលសារតែខ្ញុំនេះឆេវឆាមួយពេលនេះដែលលោកគួរសុំទោសហ่ะមិនមែនជាខ្ញុំទេគឺក្មួយខាងណោអូណាឲ្យពូសុំទោសផងណាបាទមិនអីទេពូបើអស់ការអីហើយខ្ញុំជម្រាបលាពូទៅសិនហីណាកបបលុយឲ្យចុះណែណាមកជ្រុះកបបនៅត្រង់នេះហ៎លុយឲ្យមានទូរស័ព្ទទៀតបើខ្ញុំយកទៅផ្ទះម្ចាស់កែប្រកាសជិះរកមិនឃើញទេហើយបើខ្ញុំទុកនៅត្រង់នេះរឹតតែមិនកើតទៀតអីក៏យូរម្លេះណោះនោះអាក្មេងកាលពីមិនសមអញតើមិនសមមិញហើយបំផ្លាញផែនការរបស់អញហើយជាមួយថ្ងៃនេះអញចិត្តកាយម្ដងស្អីគេនៅក្នុងដៃវាណាកបបលុយតើចាំមើលណាអញនឹងចាត់ការហ្នឹងឲ្យចាស់ដៃហើយអូនអេនេះពូកាពេលមិនសមអញតើស្មានតែជាប់កោកបាត់ហើយហ៊ុយអាថ្មីឈួតនេះអញចង់ដាក់ទំនេរយើងផងខ្ញុំមិនបានដាក់ទំនេរពូទេតែខ្ញុំនិយាយអ្វីដែរជាការប៉ុនតើនេះគឺជាសៃនេះគឺជាកបបនេះពូមានភ្នាក់មិនចេះមើលទេឬមួយកពស់មិនស្គាល់កបបហ៊ុយយើងដឹងហើយថានេះគឺជាកបបតែយើងចង់ដឹងថានៅក្នុងកបបនេះវាមានស្អីទោះបីជាក្នុងកបបនេះមានឡានមានយន្តហោះក៏ខ្ញុំនេះមិនប្រាប់ពូដែរណែវាមិនដែរម៉ែណាមានឡានមានយន្តហោះនៅក្នុងកបបនេះមកខ្ញុំនិយាយច្រើនអត់កបបរបស់យើងមកខ្ញុំមិនអោយអញ្ចឹងខ្ញុំមិនអោយកបបខ្ញុំតើបងនេះអាក្មេងម្នាក់នេះវាយកកបបបងខ្ញុំរើសកបបបងហើយខ្ញុំមកបំរុងជួយទៅឲ្យបងហើយតែអាក្មេងរែចៃនេះវាមកដណ្ដើមពីដៃខ្ញុំមែនទេបងអុយអាក្មេងរែចៃមិនគួរឲ្យຕົកចិត្តសោះណែបងវាមិនត្រឹមតែលួចកបបបងទេវាថែមទៅវាយខ្ញុំទៀតផងអាក្មេងនេះជាចៅហើយមិនត្រឹមតែចៅធម្មតាទេវាថែមទៅចង្រៃទៀតផងបងបងខ្ញុំប្រាប់បងឯងទៅចុះឲ្យតែក្មេងរែចៃមួយណាក៏ដូចមួយណាដែរបងឯងកុំទុកចិត្តវាមើលមុខខ្ញុំចុះវាវាយមុខខ្ញុំបែកទៅហើយព្រោះតែអីចៃដឹងអត់ព្រោះតែកបបចៃហ្នឹងខ្ញុំព្យាយាមការពារអញ្ចឹងអូយគូអាណិតណានេះបើអញ្ចឹងខ្ញុំសុំមើលមុខបងតិចមើលអូយអត់បានទេចាអត់បានទេអញ្ចឹងមានន័យថាបងនេះគឺជាចៅចៃនេះចៃនិយាយអីហ្នឹងខ្ញុំមកខំជួយចៃខ្ញុំជួយបើអញ្ចឹងចៅខ្ញុំនេះទេហៅប៉ូលីសឲ្យប៉ូលីសមកជួយដោះស្រាយបាត់ទេចៃបាត់ទេបាត់ទេបងស្រីខ្ញុំអរគុណបងទេណាដែលបងនេះជឿទុកចិត្តលើខ្ញុំចាណេះកបបលុយបងចាអូនបងអរគុណទេណាបាទបងអូនណាអូនណាត្រូវខំធ្វើអំពើល្អឲ្យបានច្រើនណាបាទបងបាទអញ្ចឹងខ្ញុំតោសិនហេបងឈប់អូនអូនណាពិតជាស្មោះត្រង់មែនលុយបងមិនបាត់សំបីតែមេរៀលណេះបងឲ្យអូនមិនបាច់ទេបងអូនណាទទួលយកទៅណាមិនបាច់ទេបងបងខ្ញុំធ្វើអំពើល្អគឺធ្វើចេញពីចិត្តខ្ញុំមិនរំពឹងការតបស្នងនោះទេខ្ញុំចង់ធ្វើអំពើល្អឲ្យបានច្រើនច្រើនបាទអញ្ចឹងខ្ញុំតោឲ្យបងកូនតាកូនតាម៉ែទៅផ្សារសិនណាកូនឯងចាំផ្ទះផងចាំម៉ែនឹងស្អីម៉ែតាំងខ្លួនស្អាតជាងកូនទៀតម៉ែនេះតរប៉ាថ្មីកូននឹងណាអញ្ចឹងម៉ែទៅសិនណាចាំម៉ែម៉ែវាតបាត់ហើយតើហើយផ្ទះវាដល់ដាច់ដល់ឡៃពីគេទៀតជាឱកាសល្អឲ្យអញត្រូវតែចាប់ឲ្យបាននៅស្ងៀមអើយហ
ឃើញពួកឯងណាគេហ្នឹងយើងណាគេចាប់ចម្រិតទៅហើយស្ទួតឫឈួតទៅអូតែខ្ញុំមកតើទេទៅអុយពូនឹងទៀតអីឈប់ឈប់ណាពូឈប់ឈប់ឈប់ពូឈប់អុយអាក្មេងចង្រៃនឹងទៀតណែអាក្មេងចង្រៃយើងណាបានសាងកម្មពីអីជាមួយឯងទៅបានជាឯងនេះតាមយើងអត់ឈប់អញ្ចឹងណាពូមិនបានសាងកម្មអីជាមួយខ្ញុំទេតែពូសាងកម្មជាមួយអ្នកដតៃបងប្អូនអើយជួយផងមានអ្នកចាប់ក្មេងបងប្អូនអើយជួយផងជួយផងនេះមានរឿងអញ្ចឹងកាត់ឡើងហើយកូនចាំម៉ែតែសំឡេងហើយដែលបានបងប្អូនគាត់ជួយតន់ក្មួយមីងអស់កូនឯណាបានមិនអីទេមីងបើអស់ការអីហើយខ្ញុំនេះសូមលាមីងនឹងបងស្រីខាងនោះទៅផ្ទះសិនហីណាចាបងមកខ្ញុំចង់ឲ្យនាងតាមរកក្មេងប្រុសម្នាក់ក្មេងប្រុសម្នាក់ណាតើលោកប្រធាននេះអូក្មេងប្រុសម្នាក់ហ្នឹងតើលោកប្រធានក្មេងប្រុសម្នាក់ហ្នឹងគឺមានអត្តចរិតល្អណាស់លោកប្រធានអឺមកនោះក្មេងប្រុសម្នាក់ហ្នឹងបើចេះតើលោកប្រធានតើជប់ក្មួយនេះពូនឹងមីងតាជំរាបសួរពូមីងល្អហើយក្មួយនេះក្មួយគេចង់ទៅណាហ្នឹងគឺខ្ញុំហ្នឹងទៅវត្តហ្នឹងណាពូមីងចុះក្មួយគ្មានឪពុកម្ដាយទេគ្មានទេពូចុះផ្ទះសំបានវិញនោះផ្ទះសំបានក៏គ្មានដែរពូហើយក្មួយចង់ចូលរៀននឹងគេអត់ចង់ណាពូខ្ញុំហ្នឹងចង់រៀនខ្ពស់ដូចគេបាទអញ្ចឹងចាំពូសម្រាប់ក្តីបំណងរបស់ក្មួយមានទេពូបាទខ្ញុំអរគុណហើយពូមីងមនុស្សល្អល្អដូចជាក្មួយនេះគួរតែទទួលបានការតបស្នងយ៉ាងស័ក្តិសម